ជំរាបសួរសួស្តីដល់បងប្អូនអតិថិជនទាំងអស់គ្នា។សម្រាប់បងប្អូនអតិថិជនដែលគាត់ត្រូវការជាប្រភេទអីវ៉ាន់ស្តុកតម្លៃ2លានជាង3លានជាងគឺយើងមានស្តុកវិញឲ្យបងប្អូនទាំងគ្នា។អញ្ចឹងបើសិនជាបងប្អូនអតិថិជនដែលគាត់មានតម្រូវការចង់បានជាប្រភេទអីវ៉ាន់តម្លៃ2លានជាង3លានជាងបងប្អូនអាចមើលជាមួយនឹងឈុតដែលមាននៅក្នុងវីដេអូនេះបាន។ បើសិនជាបងបងចង់ដឹងតម្លៃពីឈុតមួយណាកាន់តែច្បាស់បងបងធ្វើការ chat ចូលទៅក្នុង Facebook Page ហុកលឹមរំសាយសក់ខេត្តបាត់ដំបងបានខាងយើងនឹងផ្ញើជារូបភាពលម្អិតនិងប្រាប់តម្លៃឲ្យកាន់តែច្បាស់ទៅខាងបងបងតែម្ដង។ តែចង់បញ្ជាក់បងបងថាបើសិនជាបងបងដែលគាត់ចង់បានជាប្រភេទតម្លៃ2លានជាង3លានជាងបងបងអាចមើលជាមួយនឹងវីដេអូនេះគឺត្រូវមែនតើហ្មងគឺដោយនៅក្នុងវីដេអូនេះគឺសុទ្ធសឹងតែជាប្រភេទអីវ៉ាន់តម្លៃប៉ុណ្ណឹងទាំងអស់ហើយជាប្រភេទម៉ាស៊ីនកូនកាត់ជាមួយនឹងប៉ងគូបតាបងប្អូនទាំងគ្នា។អញ្ចឹងបើសិនជាបងបងត្រូវការសម្រាប់យកទៅបូមទឹកឬមួយក៏យកទៅប្រើប្រាស់ផ្សេងផ្សេងបងបងអាចធ្វើការតាក់ទងមកកាន់ហាងហុកលីងមានខ្ញុំបានដែលទីតាំងហាងរបស់យើងគឺស្ថិតនៅខេត្តបាត់ដំបងនៅចិត្តនឹងរង្វង់មូលនៃរំសាយសក់តែម្ដងបងប្អូនទាំងគ្នា។ហើយឈុតគឺសុទ្ធសឹងតែនៅស្អាតស្អាតទាំងអស់ហ្មងបងប្អូនទាំងគ្នា។ហើយតម្លៃ2លានជាង3លានជាងហ្នឹងគឺអត់ងាយមានស្តុកទេបងប្អូនទាំងគ្នា។អញ្ចឹងបើសិនជាបងប្អូនដែលគាត់មានតម្រូវការចង់បានជាប្រភេទតម្លៃ2លានជាង3លានជាងអាចមើលជាមួយនឹងឈុតដែលមាននៅក្នុងវីដេអូនេះបាននិយាយទៅសុទ្ធតែនៅស្អាតស្អាតហ្មងពណ៌និង colorful ហ្មង។ហើយបើសិនជាបងបងចង់បានជាប្រភេទឈុតគូបតាតម្លៃ5លានជាង6លានជាង7លានជាង8លានជាងអីក៏យើងមានដែរបងប្អូនទាំងគ្នា។និយាយទៅមានទៅតាមប្រភេទអីវ៉ាន់អញ្ចឹងបងប្អូនទាំងគ្នាតម្លៃទីអាស្រ័យទៅតាមប្រភេទអីវ៉ាន់។អញ្ចឹងបើសិនជាបងបងដែលគាត់ត្រូវការជាប្រភេទអីវ៉ាន់ថ្មីឬមួយក៏អីវ៉ាន់មួយទឹកអាចតាក់ទងមកកាន់ហាងហុកលីមយើងខ្ញុំទាំងពីរសាខាបានទាំងសាខាខេត្តបាត់ដំបងហើយនិងសាខាស្រុកមោងឫស្សីតមកជាមួយនឹងរោងម៉ាស៊ីនតុងភាពបងប្អូនទាំងគ្នា។ អញ្ចឹងបើសិនជាបងបងដែលគាត់ចង់បានថ្មីក៏បានចង់បានបន្ទឹកក៏បានហើយអ្វីដែលកាន់តែពិសេសបើសិនជាបងបងអតិថិជនដែលគាត់មានចំណាប់អារម្មណ៍ចង់ផ្លាស់ប្ដូរម៉ាស៊ីនបន្ទឹកយកម៉ាស៊ីនថ្មីឬមួយក៏ម៉ាស៊ីនបន្ទឹកយកម៉ាស៊ីនបន្ទឹកពីខាងហាងហុកលីមយើងខ្ញុំផ្ទាល់ក៏បានដែរបងប្អូនទាំងគ្នា។គឺយើងមានច្រើនជម្រើសច្រើនតម្លៃជូនទៅដល់បងប្អូនអតិថិជនទាំងអស់គ្នាតែម្ដង។ ហើយបើសិនជាបងបងត្រូវការជាប្រភេទគ្រឿងលេងដូចជាស៊ីម៉ាំងកអីក៏យើងមានដែរអាចធ្វើការ chat ចូលទៅក្នុង Facebook Page បាន។